សួស្តីអ្នកទាំងអស់គ្នាក្នុងវីដេអូនេះយើងនឹងសិក្សាបន្តអំពី user input អញ្ចឹងដើម្បីសិក្សាទៅដល់ user input ដំបូងយើងត្រូវបង្កើត file ថ្មីសិនមកយើងដាក់ clean check យើង check ថា new file បន្តមកយើង save មួយសិនមក Ctrl A ដាក់ថា user input.cpp cpp គឺជា extension របស់ file C++ ជំនួសដាក់មក include IO string using name space std in main ដាក់មួយចំនួនយើងដាក់ return 0 យើង save មកចូល run ដាក់អត់អូខេដាក់ហើយអញ្ចឹងយើងមកសិក្សាអំពីវីដេអូមុនមួយហើយថាដើម្បី output ចេញពី console ចេញពីដល់កាន់ console យើងប្រើប្រាស់ CO ដែលយើងទៅស្រាក់នេះ COUT CR បែបនេះបើគេហៅថាយើង CR ឡូវយើងសរសេរពាក្យថា CR ហើយយើងដាក់នៅសញ្ញាមួយនេះដើម្បីយើងដាក់ twin កណ្ដោសងខាងចំពោះការ output ពាក្យហើយផ្សេងហើយសម្រាប់ការ output variable វិញគេថាយើង declare variable number 1ដោយ number 1 នេះបាទ9យើងដាក់កន្លែងនេះ number 1មកវានឹង output 19ឲ្យយើងអញ្ចឹងនៅពេលដែលយើង output នៅពេលដែលយើង output variable យើងគ្រាន់តែ session variable ពីមកគឺបានថាគឺតែនៅពេលដែលយើង output syntax អីយើងត្រូវប្រើនឹងកណ្ដោសងខាងអញ្ចឹងយើង move on ទៅកាន់ user input គឺការ input តម្លៃតាមរយៈ keyboard ចូលទៅកាន់ console វិញដល់ពេលណា program យើងរំហើយយើងចង់ input data តាមរយៈ console ថាយើងត្រូវការប្រើអីអញ្ចឹងដើម្បី input data តាមរយៈ console តាមរយៈ keyboard ចូលទៅកាន់ console យើងប្រើប្រាស់ cin ដែលមានអក្សរ C ហើយអានពីយើងហៅថា cin ដែលវាប្រើជាមួយនឹងសញ្ញាមួយនេះគេថាយើង declare variable number 1ដែលវាជាលេខកុដប៉ុន្តែយើងមិនតឲ្យតម្លៃវាទេហើយយើងចង់ឲ្យតម្លៃវាតាមរយៈការប្រើប្រាស់ keyboard គឺ input ពី keyboard វិញអញ្ចឹងយើង cout មក cout list enter number 1អូខេហើយយើង complete semicolon ពេលនេះយើងបានជា input ណាហើយយើងចង់ input ចេញពី keyboard មកអញ្ចឹងយើងទៅសេ cin មកហើយយើងមានសញ្ញាមួយនេះតែពិចារណាអំពី cout វិញហើយយើងទៅសេឈ្មោះ number 1មកចំ variable នេះហ្នឹងអូខេយើងដាក់មួយ internal 1អូខេ10វានឹងចូលបែបនេះពីក៏ variable ឈ្មោះណាំតេអញ្ចឹងទៅដាក់តាមណាំតេវិញមកអូខេឥឡូវយើងចេះ output ហើយចេះ input ហើយយើងនឹងសាកធ្វើsimple calculator មួយដែលយើងអាចបូកតម្លៃ2បានអញ្ចឹងដើម្បីបូកតម្លៃ2បានយើងត្រូវតាម variable 2សិននេះតាមមកnumber 1យើង
ngày mà sáng trên tọa là bài thế chớ làm thù nhìn là áo tháng quá chừng ta xin cái lắm việc anh làm đi ngủ ấy nhiều đợt xì ấy please in third làm vòn xin cái lắm hai tổng nhưng đã được nhiều lắm liên khá nam thù vậy là một nó nghĩ với tranh chọc thế được xa tay bạn end line lại thì một lạiយើងអាចធ្វើបានតែយើងinput វាអត់បានទេអញ្ចឹងដើម្បី input បានយើងត្រូវប្រើប្រាស់ cin អញ្ចឹងយើងចូលតន់មក cin ហើយដាក់ number 1ទៅទៀតមក cin number 2នេះនេះមកអូខេ clean time number 1អូខេដាក់ number ហើយអូយើងដាក់សញ្ញាស្មើអញ្ចឹងវាពិបាកបន្តិចគេដាក់សញ្ញាស្មើសិនមកទៀតខេបរិការ number 10 control 50អញ្ចឹងយើង input បានហើយ number 10 50តែយើងចង់បកយើងដាក់បកវាទៀតថាធ្វើម៉េចវាបកយើង CR ដែរមក CR គឺយើង print អីគឺ print 11 đốt 14 hết đặt xong cái này đó cell rent hết liền thay năm vuông đó năm thú sai sắp bị thờ máu như được ban sớm nó sập trắng cái lại trong khoảng như cứ CL sớm bây giờ như CL để xăm phần này hái hay mình tỏ báo nhưng CL năm vuông bộ làm thầu gì cứ riêng bộ của bài pi đứng cho cứ nằm ở những cái đó bây giờ sai sập một số bạn nó nguyên chạy sao nhiều